ចាំមកអូនតែស្នាកម្មទីជំនាញទីបានស្គាល់នឹងបានដឹងអំពីវិរុសជាតិហូបឆ្ងាញ់ឆ្ងាញ់បាទទីតាំងនេះគឺស្ថិតនៅក្នុងអេដេនកាដិនពលការមានឈ្មោះថាធុកជុំផ្សេងលេខ1មកពីសិង្ហបុរីចាមកបងអត់ដឹងទេគាត់ទីបានគ្រៀវវិញជិះផ្សេងអ្នកដែលគេហ្វេនមកហូបនៅគេហៅថាពួរបាទចាគឺគាត់មកហូបគឺគេធ្វើអាប់ដេតអត់អត់ទៅសិង្ហបុរីខ្ញុំដែរបានញ៉ាំហ្នឹងមកហូបសិង្ហបុរីមិនចឹងអញ្ចឹងគាត់ឃើញវាអីហ្នឹងយ